ផ្ដាច់ដោះប្រើស្ពៃក្តោបអស់4បងបងណាខ្លះផ្ដាច់ដោះប្រើស្ពៃក្តោបនិយាយទៅនិយាយពីបទពិសោធន៍ខ្ញុំប្រើជាមួយស្ពៃក្តោបណាទី1គឺយើងត្រូវពាក់អាវក្នុងពាក់អាវក្នុងអត់មានឆ្អឹងណាហើយកុំតឹងពេកកុំមកលងពេកដើម្បីទ្រទម្រង់ទ្រូងយើងហ្នឹងកុំឲ្យវាខូចហើយកាត់បន្ថយការឈឺចាប់ហើយពាក់24ម៉ោងហ្មងអត់ដោះទេណា24ម៉ោងហើយមួយទៀតស្ពៃក្តោបដាក់ទាំងមូលលាងទឹកឲ្យស្អាតរៀងវែកវែកតិចមកឲ្យទឹកជ្រាបចូលហើយយកដាក់ទូទឹកកកដាក់ឲ្យត្រជាក់បកមកសន្ទាប់ដាក់ចូលនៅក្នុងអាវក្នុងយើងហ្នឹងណាគ្របជាមួយទ្រូងយើងមករយៈពេល1ម៉ោង1ម៉ោងដូរចេញម្ដងធ្វើបែបហ្នឹងរហូតពេលដែលឡើងតឹងខ្លាំងកាងដោះខ្លាំងទ្រាំអត់បានបូមចោលឬមួយក៏បងបងដែលគាត់ឲ្យកូនបើកដោះគាត់អាចទិញពេងជប់មកជប់វាប្រហូរចេញណាខ្ញុំ3ម៉ោងបូមម្ដងប៉ុន្តែពេលដែលខ្ញុំផ្ដាច់ដោះគឺខ្ញុំបន្ថយ5ម៉ោងខ្ញុំបូមម្ដងហើយអត់បូមឲ្យអស់អស់ហើយណាខ្ញុំបូមអស់8លេខ10លេខអញ្ចឹងខ្ញុំបូមត្រឹមតែមួយធូមានអារម្មណ៍ថារៀងអត់សូវឈឺអត់សូវក្តៅឈប់បូមហើយ5ម៉ោងហ្នឹងយើងរៀងអាចទ្រាំបានតឡើងដល់7ម៉ោងចាំបូមម្ដងតឡើងរហូតតឡើងតតែយើងអាចទ្រាំបានក្នុងម៉ោងប៉ុណ្ណឹងណាបើសិនជាយើងបូមញឹកទឹកដោះយើងនៅតែផលិតអញ្ចឹងអញ្ចឹងខ្ញុំអត់សូវបូមទេបន្ថយការបូមហើយពេលដែលឈឺខ្លាំងខ្ញុំលេបថ្នាំបាត់ការឈឺចុកចាប់អាហ្នឹងអាចទៅប្រឹក្សាជាមួយពេទ្យបានបើសិនជាអត់ទេអាចទិញដូលីប្រានលេខ500ឬមួយក៏លេខ1000លេបបានប៉ុន្តែលេបកុំឲ្យលើសដូសលេបបើល្មមបើរបបចំណីអាហារវិញគឺតមការញ៉ាំទឹកកុំសូវញ៉ាំទឹកច្រើនកុំញ៉ាំស៊ុបហើយញ៉ាំម្ហូបក្រៀមក្រៀមញ៉ាំតិចតួចបានទេកុំញ៉ាំច្រើនពេកខ្ញុំស្រក់គីឡូខ្លាំងអាពេលហ្នឹងដែរបើបំបើដោះកូនស្រក់គីឡូហើយពេលផ្ដាច់ដោះហិតទៅស្រក់គីឡូទៀតដោយសារខ្ញុំអត់ញ៉ាំហ្មងដោយសារតែពេលយើងញ៉ាំទៅធ្វើអាទឹកដោះយើងវាផលិតច្រើនណាអញ្ចឹងអត់សូវញ៉ាំទេបន្ថយបន្ថយគ្រប់មុខហ្មងសំបីទឹកពេលខ្លះឡើងស្ងួតកធ្វើមិនដើម្បីឲ្យទឹកដោះនឹងខ្សោះបងបងដែលគាត់អត់សូវសម្បូរទឹកដោះវាអត់សូវជាពិបាកអីតែខ្ញុំសម្បូរទឹកដោះហើយខ្ញុំផ្ដាច់ក្នុងម្លងពេលដោះពងតឡើងខ្លាំងអញ្ចឹងណាអញ្ចឹងវាឈឺឈឺខ្លាំងមែនតើចឹងខ្ញុំចំណាយពេល2អាទិត្យបាទខ្ញុំលែងមានទឹកដោះលែងមានហ្មងហើយក្នុងអំឡុងពេលដែលយើងប្រើអាស្ពៃក្តោបហ្នឹងណាស្ពៃក្តោបហ្នឹងក៏ប្រើ24ម៉ោងដែរ1ម៉ោងដូរមកស្ទាប់1ម៉ោងដូរមកស្ទាប់ពេលហ្នឹងគឺទឹកដោះយើងហូរមកហ្មងអាស្ពៃក្តោបត្រជាក់ជាក់វាបំបត្តិអាការឈឺចុកចាប់ពើតពើតនៅដោះហ្នឹងហើយបន្ទាប់មកអាទឹកដោះហ្នឹងគឺហូរអញ្ចឹងពេលហ្នឹងរៀងពិបាកបន្តិចពិបាកថងថាវាមានក្លិនក្លិនទឹកដោះដឹងស្រាប់ហើយទឹកដោះគឺផ្អួរក្លិនពេលដែលយូរមកគឺជូរហ្មងតែទឹកដោះហូរហ្នឹងរយៈពេលតែមួយអាទិត្យទេវាហូរខ្លាំងហ្នឹងតែមួយអាទិត្យទេតតែចាប់ដើមឡងបាន8ថ្ងៃ9ថ្ងៃ10ថ្ងៃតទៅមុខទៀតវាលែងអីហើយវារបៀបថាតតែយើងច្បាច់មកបានវាហូរតក់តក់តិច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 ចឹងណាវាលែងហូរហើយខ្ញុំដើរធម្មតាអញ្ចឹងឯងទឹកដោះហូរឡើងដាបពេញអាវហ្មងនិយាយទៅអត់ដឹងថាធ្វើម៉េចអាអា pad ដាក់នៅក្នុងអាវក្នុងនោះខ្ញុំប្រើអស់2ដុំហើយបាទខ្ញុំសម្រេចថាឈប់ប្រើវាអត់ប្រយោជន៍ដោយសារដាក់បន្តិចជោកបន្តិចជោកអញ្ចឹងត្រូវបកបោះចោលរហូតខ្ញុំក៏សម្រេចចិត្តថាឲ្យវាហូរតាមដំណើរទៅតែខ្ញុំអត់នៅចិត្តណាគេវាក្លិនណាក្លិនទឹកដោះដឹងស្រាប់ហើយឆ្អាបនៅយូរម៉ោងជូរអញ្ចឹងខ្ញុំអត់នៅចិត្តណាគេពេលដែលទៅក្រៅបានខ្ញុំដាក់ pad ហើយអត់ទៅយូរទេទៅតែមួយផ្លែផ្លែទេបើអញ្ចឹងសើមសើមទឹកដោះមានកម្រងផ្ដាច់ដោះកូនគាត់អាចធ្វើវិធីនឹងបានអត់ខូចទ្រង់ទ្រាយដោះខ្លាំងទេសម្រាប់ខ្ញុំនៅសាយដដែលអត់តូចជាងមុនទេពេលដែលខ្ញុំបើដោះកូនគឺខ្ញុំឡើង5លេខហើយពេលដែលខ្ញុំផ្ដាច់ដោះគឺខ្ញុំត្រឡប់មកនៅលេខដដែលគ្រាន់ថាធម្មតាយើងដឹងហើយម៉ាក់ម៉ាក់ដែលគាត់អំបៅដោះកូនបូមទឹកដោះអីហ្នឹងវាអត់អាចដូចពេលដែលយើងអត់មានកូនទេគឺវាជ្រាយអញ្ចឹងអាជ្រាយហ្នឹងណាគេក៏ជាអត់ផុតដែរតែកុំឲ្យវាតប៉ែតដល់បាតឬមួយក៏ខូចត្រង់ទ្រាយទូចមួយធំមួយសម្រាប់ខ្ញុំដូចដើមគ្រាន់ថាវាជ្រាយតែប៉ុណ្ណឹងតែបើរឿងសាយអីគឺនៅទាំងអស់ដូចដើមហ្មងអត់ខូចត្រង់ទ្រាយដោះទេ។